សួស្តីអ្នកទាំងអស់គ្នានេះលីលីខ្ញុំឃើញថាមានមនុស្សម្នាក់គឺគាត់បានធ្វើអ្វីមួយដែលខុសឬក៏គាត់បានដាក់អាត្មារបស់គាត់ទៅមុនខ្លាំងលើសពេកខ្ញុំមិនដឹងថាគាត់អាចនឹងធ្វើចឹងឲ្យអ្នកទាំងអស់គ្នាឃើញមែនឬក៏អត់បានន័យថាគឺដោយសារអាត្មារបស់គាត់នឹងមួយពេលហ្នឹងគឺឆ្លោះគ្នាឬក៏ថាឲ្យអ្នកទាំងអស់គ្នាអីមិនគឺមានសម្ដីធ្ងន់សម្ដីខ្លាំងអីចឹងណាហ្នឹងហើយមិនថាមិនមកក៏ដោយគឺនៅពេលឥឡូវហ្នឹងគឺគាត់ស្ដាយនៅទង្វើឬក៏នៅការគិតនៅអាត្មាហ្នឹងនៅអតច្រឹកមួយពេលអកប្បកិរិយាមួយពេលហ្នឹងខ្លាំងមែនទែនឡើងរហូតគេងចុះសពអាក្រក់ឬក៏គិតខ្លាំងហ្មងគិតសមសម័យគិតព្រួយបារម្ភខ្លាំងជាមួយនឹងរណាញ់អុសោឡើងខ្លាំងអាចយំអាចខកចិត្តដូចរបៀបថាមិននឹកស្មានឡើយធ្វើចឹងអញមិនគួរណាឡើយធ្វើបែបហ្នឹងគិតបែបហ្នឹងអីចឹងណាជាមួយនឹងអសែងគាត់ព្យាយាមងើបឡើងវិញម្ដងទៀតអូខេដូចរបៀបថាដើម្បីឲ្យទំនាក់ទំនងហ្នឹងប្រែដើម្បីខ្លួនឯងហ្នឹងដូចខ្ញុំមើលទៅដូចរបៀបថាចែកឈៀខ្លួនឯងអាប់គឺជំរុញឲ្យខ្លួនឯងទៅដើម្បីជំរុញឲ្យខ្លួនឯងទៅដើម្បីឲ្យទៅនិយាយរឿងហ្នឹងខ្ញុំចង់និយាយថាជំរុញឲ្យខ្លួនឯងទៅនិយាយទៅបង្ហាញទៅផ្លាស់ប្ដូរអូខេបោះជំហានមុនទៅពួកអីគឺគាត់ជាមនុស្សដែលអាត្មាខ្ពស់គឺគាត់ជាមនុស្សដែលមានមោទនភាពលើខ្លួនឯងគឺជាមនុស្សជឿជាក់លើខ្លួនឯងខ្លាំងមែនទែនអញ្ចឹងបានជាដូច្នេះហើយគឺគាត់អត់ងាយម្នាក់ហ្នឹងអត់ងាយទម្លាក់អាត្មាទម្លាក់អ៊ីហ្គោរបស់ខ្លួនឯងអត់ងាយទម្លាក់មោទនភាពរបស់ខ្លួនឯងនោះទេគឺជាមនុស្សដែលអាចថាពេលខ្លះងើយក៏ព្រោះអីគាត់តែងតែដូចនិយាយថាអាចយកឈ្នះខ្លួនឯងឬក៏តែងតែយកឈ្នះទៅលើឧបសគ្គជីវិតដែលគាត់បានជួបឬក៏នៅកន្លែងការងារការសិក្សាអីមិនមួយអញ្ចឹងណាក៏គាត់តែងតែនៅលើគេឲ្យឈ្នះរហូតអញ្ចឹងទៅដូចនិយាយថាគាត់អត់ចង់ចាញ់នៅក្នុងរឿងស្នេហាឬក៏អត់ចង់ជាអ្នកទៅនិយាយមុនទៅធ្វើអីមុនព្រោះអីបើសិនជាគេបដិសេធគាត់ទៅគឺគាត់នឹងបាក់មុខខ្លាំងអានឹងខ្ញុំឃើញថាវាគឺជាសារមួយពាក់ព័ន្ធជាមួយនឹងមនុស្សម្នាក់ហ្នឹងគឺម្នាក់ហ្នឹងរៀងនៅក្មេងអូខេមានថាមពលតារានិកលលីយ៉ូអេរីសសេតឈូសហើយនឹងខេនសឺផៃស៊ីស្កូបជូតិចមកដែរអូខេនេះខ្ញុំឃើញថាវាបែបហ្នឹងគាត់ថាម្នាក់ហ្នឹងគឺឥឡូវហ្នឹងគាត់ស្ដាយខ្លាំងមែនតើស្ដាយក្រោយខ្លាំងហើយនិយាយរួមទៅដូចវាគាត់ឃើញថាចែកអ្វីដែលគាត់ធ្វើវាមើលទៅអត់ចាស់ទុំហើយវាអត់មានន័យដូចរបៀបចឹងអញ្ចឹងទៅយ៉េអញ្ចឹងទៅបងអង្គុយស្ដាយហើយចង់ចាប់ដើមសាថ្មីជាមួយនឹង The Ace of One នេះចាប់ដើមស្នេហ៍ភ្លើងនឹងសាថ្មីម្ដងទៀតអូខេចង់ចាប់ដើមដំណើរម្ដងនឹងដំណើរនឹងជាមួយអ្នកគ្នាម្ដងទៀតហើយសាថ្មីទៀតហើយដោយលើកនឹងដោយទម្លាក់អាត្មាចុះបន្តិចមែនបានន័យថាទម្លាក់ទៅអស់ហើយហើយគឺថានឹងដូចវាថាចាប់ផ្ដើមម្ដងទៀតដោយចេះរាប់រងចេះមើលចេះហ៊ានអីចឹងណានិយាយរួមទៅគឺថានឹងប្រឹងប្រែងខ្លាំងមែនទែនដើម្បីឲ្យវាទៅបានសម្រេចហើយនឹងកាត់បន្ថយការចំលោះនឹងឯងគឺកាត់បន្ថយការឆ្លោះប្រកែកឲ្យប្រយោជន៍បើសិនជាមានការឆ្លោះអីមកអញ្ចឹងណាម្នាក់នឹងតែងតែចង់យកឈ្នះរហូតនឹងឯងហិញចឹងវាអាចនឹងឯងការឆ្លោះឬក៏ការខកអីមិនហ្នឹងគេអារម្មណ៍ស្ដាយក្រោយគឺគេអាចថាគេចង់យកឈ្នះអ្នកនរគ្នាទាំងដែរវាអត់ចាំបាច់អីចឹងណាចឹងទៅឥឡូវហ្នឹងគឺគេស្ដាយនៃការចង់ព្យាយាមយកឈ្នះហ្នឹងអញ្ចឹងបានថាបើសិនជាចាប់ដើមម្ដងទៀតគេនឹងធ្វើវាឲ្យល្អហើយកាត់បន្ថយការឆ្លោះប្រកែកឥតប្រយោជន៍ការជេរគ្នាឥតប្រយោជន៍ចំលោះឥតប្រយោជន៍អីហ្នឹងអញ្ចឹងទៅអ្នកនរគ្នាគឺគេនឹង
លែងតែងតែចង់យកឈ្នះទៀតហើយអូខេនឹងព្យាយាមមើលថែវាឲ្យបានល្អដូចវាចាប់ដើមឃើញថាមានតម្លៃហើយដឹងថាអូអ្នកនរគ្នាមានអារម្មណ៍អីគេហេកកគេស្រឡាញ់ហើយផ្ដល់តម្លៃមកលើតំណែងតំណងនឹងដែរអូលោកភេចាប់ខាប់ចេញមកម្ដងទៀតអូខេអ្នកនរគ្នាចឹងគឺល្អមើលអ្នកនរគ្នាចង់អីមិនធ្វើតាមចិត្តរបស់អ្នកនរគ្នាអូខេគឺអ្នកនរគ្នាជាអ្នកសម្រេចថាអ្នកនរគ្នាចង់ធ្វើបែបណាចង់បន្តចង់បញ្ចប់អីមិនចឹងណាចឹងទេខ្ញុំអស់និយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាខ្ញុំជួបអ្នកនរគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ